យាយថាចិញ្ចឹម10000ក្បាលសល់បាន40000ដុល្លារហើយក៏មានមតិមួយថាបើចំណេញយ៉ាងហ្នឹងមិនឲ្យមិនចំមួយលានក្បាលតែម្ដងទៅឆ្លើយនឹងសំណួរមួយនេះដែរចង់ប្រាប់បងថាវាមិនអាចទៅរួចវាមិនអាចទៅរួចព្រោះអ្វីក៏ដោយយើងធ្វើគឺមានដែនកំណត់ការដែលចិញ្ចឹមកាន់តែច្រើនគឺយើងត្រូវការបរិមាណនៅក្នុងការពង្រីកស្រះកាន់តែច្រើនកម្លាំងពលកម្មក៏ត្រូវតែធ្វើឲ្យច្រើនដូចគ្នាទី2ក៏ត្រូវការទំហំដីក៏កាន់តែច្រើនដូចគ្នាការផ្គត់ផ្គង់ចំណីក៏ច្រើនដូចគ្នាអញ្ចឹងសរុបរួមមកវិញអ្វីក៏ដោយគឺមានដែនកំណត់មិនមែនខ្ញុំអតិទេពធ្វើបានគ្រប់យ៉ាងគ្រប់រឿងទេអ្វីក៏ដោយគឺត្រូវបានខិតខំនិងប្រឹងប្រែងនិងព្យាយាមហើយមានការអត់ធ្មត់ដូចគ្នានៅក្នុងការបង្កើតកូនក៏ដូចជាការបង្កើតនៅមេពូជគឺយើងត្រូវការពេលវេលាដូចខ្ញុំចិញ្ចឹមជាក់ស្ដែងអញ្ចឹងខ្ញុំបានចំណាយពេលជាង1ឆ្នាំនៅក្នុងការរងចាំដើម្បីប្រមូលផលក្នុងស្រះនីមួយៗទៅតាមខែថ្ងៃដែលយើងបានដាក់នៅក្នុងស្រះរឿងមួយដែលខ្ញុំមិនអាចប្រកែកបានគឺថាការនិយាយវាមិនស្រួលដោយការធ្វើទេអញ្ចឹងគឺខ្ញុំបានយល់ចំណុចនេះប៉ុន្តែអ្វីដែលខ្ញុំលើកឡើងគឺគ្រាន់តែជាឧទាហរណ៍មួយនៃលទ្ធភាពដែលអាចធ្វើទៅបានអញ្ចឹងខ្ញុំនិយាយចំណុចនេះម្ដងទៀតខ្លាចបងមិនយល់កន្លែងនេះខ្ញុំចង់សម្ដៅថាពីលទ្ធភាពដែលអាចធ្វើបាននិងលទ្ធភាពដែលអាចទៅរួចបាននិយាយមកចំណុចទៀតរឹតតែងាយយល់គឺជាកម្រិតអតិបរមានិងអបបរមានៅក្នុងការផលិតឲ្យយើងមានការសម័យខ្ពស់ពេកនិងរំពឹងខ្ពស់ពេកហើយក៏កុំឲ្យយើងមានការរំពឹងទាបពេកដែរអញ្ចឹងអ្វីក៏ដោយគឺស្ថិតនៅក្រោមការខិតខំប្រឹងប្រែងនិងព្យាយាមហើយការចិញ្ចឹមដូចគ្នាបងនៅក្នុងលទ្ធភាពក៏ដូចជាទីតាំងនៅក្នុងការចិញ្ចឹមគឺខុសៗគ្នាទាំងអស់ទៅតាមខេត្តក្រុងនីមួយៗព្រោះតំបន់ខ្លះវាមានអំណោយផលតំបន់ខ្លះមិនអំណោយផលបាននិយាយចំណុចនេះម្ដងទៀតគឺខ្ញុំសូមបញ្ជាក់កន្លែងនេះបន្ថែមទៀតថាកន្ធាយវាស៊ីជាប្រភេទអាហារដូចជាចម្អាបឬក៏ជាប្រភេទបន្លែអញ្ចឹងទៅតាមតំបន់នីមួយៗគឺគាត់មាននៅវត្ថុធាតុដើមអាហ្នឹងយើងហៅថាវត្ថុធាតុដើមឬក៏និយាយឲ្យងាយយល់គឺជាចំណីខ្ញុំលើកឧទាហរណ៍មួយដែលជាការពិតដូចជាបងបងដែលគាត់នៅមកជំនាខាងកោះកុងកំពង់ស្ពឺក៏ដូចជាតំបន់ខាងខេត្តកែបអីអញ្ចឹងទៅគាត់សបោត្រីនុយឬក៏ជាប្រភេទកូនត្រីល្អិតល្អិតបាទអញ្ចឹងគឺការចំណាយរបស់គាត់ទាបមែនតើអញ្ចឹងយើងឧទាហរណ៍ភាពជាក់ស្ដែងបើសិនជាកន្ធាយវាស៊ីចំណីនៅក្នុងមួយថ្ងៃ10គីឡូដូច្នេះបើសិនជាតំបន់គាត់មានកូនត្រីល្អិតច្រើនវាអាចស្ថិតនៅក្រោម1គីឡូ500រៀលឬក៏1000រៀលបាទជាក់ស្ដែងនៅតំបន់ផ្សេងយើងអាចមិនអាចរកទិញបានទេនៅក្នុងតម្លៃបែបនេះដូចជានៅក្នុងតំបន់ខ្ញុំជាក់ស្ដែងបាទគឺអាចថ្លៃជាងនេះទៀតទៀតក្នុង1គីឡូវាអាចលោតទៅដល់2000ឬក៏1500អានេះគឺយើងនិយាយពីត្រីស្អុយឬក៏ត្រីកូនត្រីទូចទូចអញ្ចឹងណាអញ្ចឹងបងបងនៅតាមតំបន់ផ្សេងផ្សេងអាចបញ្ជាក់អំពីតម្លៃដែលបងបងទិញរាល់ថ្ងៃថាតើខ្ញុំក៏ចង់ដឹងដែរថាតើតំបន់បងបងហ្នឹងវាមានតម្លៃប៉ុណ្ណាតែចង់និយាយបកចំណុចនេះម្ដងទៀតបើសិនជាយើងចិញ្ចឹមបើសិនជាអត់មានចិត្តស្រឡាញ់ទេហើយយើងអង្គុយរំពឹងតែពីផលចំណេញហើយយើងសួរតែរឿងចំណេញចំណេញមិននិយាយអំពីបច្ចេកទេសឬក៏បទពិសោធន៍អ្នកខ្លះទៀតខ្ជិលសំបីតាការមកមើលដល់ទីតាំងអានេះខ្ញុំនិយាយចំចឹងតែម្ដងបើសិនជាមានអ្នកខឹងខ្ញុំក៏ខឹងទៅព្រោះខ្ញុំលក់កន្ធាយគឺខ្ញុំលក់ឲ្យតែអ្នកទិញឯអ្នកណាដែលមិនចង់ទិញថយចេញឲ្យឆ្ងាយបាទបងកុំថាអីថាវ៉ាន់បងណាសម្រាប់ទីតាំងខ្ញុំនៅខាងខេត្តព្រៃវែងស្រុកកំចាញមាននៅលើផ្លូវជាតិលេខ8គីឡូម៉ែត្រលេខ115អាចមកមើលបានដល់ទីតាំងមកស្នាក់នៅ3 4 5ថ្ងៃ10យប់មួយយប់2យប់មួយខែ2ខែក៏បានដែរបើសិនជាបងមានពេលទៅនេះគឺអត់មានកំណាញ់ទេអរគុណ។